ណាគាត់យកប្រទេសធ្វើបាត់ពិសោធន៍រហូតតែមកតែអញ្ចឹង20 30ឆ្នាំគាត់បានប៉ណ្ណឹងបងប្អូនណាមុនដំបូងគាត់ថាអូកាប់បំផ្លាញព្រៃឈើកាប់ទៅកាប់ទៅកុំឲ្យអីណានៅស្អីស្អីកាប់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 មកស្ទុះទៅគាត់ថាអូកាប់មិនកើតទេកាប់កើតទេកុំបំផ្លាញព្រៃឈើយើងត្រូវដាំព្រៃឈើអីចេះចុះដំបូងដៃនាំឯងទៅរៀនយួនណាបាញ់មករៀនអស់មកឆ្អែតរៀនសូវៀតអស់មកឆ្អែតអូរៀនកើតទេអង់គ្លេសអង់គ្លេសការជំនាន់នោះរៀនបារាំងរៀនអង់គ្លេសចាប់តកុកខ្ញុំគេចាប់ផ្លឹងគីឡូអត់បានទៅរត់តាមប្អូនជំនាន់នោះស្អាប់ឥឡូវថាអូរៀនអង់គ្លេសបានល្អអូមិនដឹងយូរខ្ញុំគាត់ចឹកចឹងបងប្អូនគេថាគណៈប្រជាជនមានធនធានមនុស្សច្រើនជាងគេបងប្អូនណាខ្ញុំមើលសពសពខ្ញុំថាងគាត់តែធ្វើនយោបាយដឹកនាំជាតិក្បាលប៉ិនប៉ិនយើងណាធ្វើកើតតើមានស្អីវាអស់ចាអាមើលអង្គរដ្ឋាភិបាលនឹងបងប្អូនមើលស្អីបងប្អូនមើល